រាជរដ្ឋាភិបាលសម្រេចបង្កើតអង្គភាពសវនកម្មពន្ធដារពិសេសចំណុះអគ្គនាយកដ្ឋានពន្ធដារនៃក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុស្រាស្រទុនជួបជុំបានយូររាជរដ្ឋាភិបាលកម្ពុជាសម្ដេចអធិបតីហ៊ុនម៉ាណែតនៅថ្ងៃទី16ខែកក្កដាឆ្នាំ2024បានសម្រេចបង្កើតអង្គភាពសវនកម្មពន្ធដារពិសេសមានឋានៈស្មើនាយកដ្ឋានចំណុះអគ្គនាយកដ្ឋានពន្ធដារនៃក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុយោងតាមអនុក្រឹត្យស្ដីពីការបង្កើតអង្គភាពសវនកម្មពន្ធដារពិសេសចំណុះអគ្គនាយកដ្ឋានពន្ធដារនៃក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានឲ្យដឹងថារាជរដ្ឋាភិបាលសម្រេចបង្កើតអង្គភាពនេះឡើងគឺជាយន្តការជំរុញនិងពលឿនការដោះស្រាយបញ្ហានានារបស់អ្នកជាប់ពាក់ព័ន្ធនឹងការងារសវនកម្មពន្ធដារឲ្យបានឆាប់រហ័សស្របតាមច្បាប់និងលិខិតបកឋានគតិយុត្តស្ដីពីពន្ធដារសម្ដៅកាយលម្អប្រយាករធុរកិច្ចនិងការវិនិយោគតាមអនុក្រឹត្យដដែលនេះបានបញ្ជាក់ថាអង្គភាពសវនកម្មពន្ធដារពិសេសមានតួនាទីនិងភារកិច្ចដូចជា1គ្រប់គ្រងនិងធ្វើការងារសវនកម្មពន្ធដារស្របតាមច្បាប់និងលិខិតបកឋានគតិយុត្តជាធរមាននិងសិភើណែនាំស្ដីពីបែបបទនិងនីតិវិធីនៃការធ្វើសវនកម្មពន្ធដារសម្រាប់មន្ត្រីពន្ធដារនិងអ្នកជាប់ពន្ធលើសក្រីដែលស្ថិតនៅក្រោមសមត្ថកិច្ចរបស់អង្គភាព2ទទួលបន្ទុកនៅក្នុងការធ្វើការពិនិត្យផ្ទៀងផ្ទាត់ឯកសារនិងវិភាគហានិភ័យទៅនឹងអង្គភាពសវនកម្មពន្ធដារពិសេសដើម្បីធ្វើសវនកម្មពេញលេញតែមួយលើកដោយពុំចាំបាច់ធ្វើសវនកម្មលើលិខិតស្នាមនិងសវនកម្មមានកម្រិតលើសក្រីដែលស្ថិតនៅក្រោមសមត្ថកិច្ចរបស់ខ្លួន3រៀបចំផែនការសវនកម្មពន្ធដារពិសេសប្រចាំឆ្នាំដោយផ្អែកលើសិភើណែនាំស្ដីពីការកំណត់ហានិភ័យលើសក្រីដែលស្ថិតនៅក្រោមសមត្ថកិច្ចរបស់ខ្លួន4អាចធ្វើសវនកម្មតាមការស្នើសុំពីសក្រីដែលស្ថិតនៅក្រោមសមត្ថកិច្ចរបស់ខ្លួន5អនុវត្តការងារតាមបែបបទនិងនីតិវិធីការងារស្របតាមច្បាប់និងលិខិតបកឋានគតិយុត្តដែលពីពន្ធដារជាធរមាន6ជូនព័ត៌មានទៅសម័យសក្រីអំពីមូលហេតុនៃការជ្រើសរើសយកសក្រីដើម្បីធ្វើសវនកម្មពន្ធដារ7ធ្វើរបាយការណ៍ស្ដីពីលទ្ធផលការងារប្រចាំខែត្រីមាសឆមាសនិងឆ្នាំនិង8អនុវត្តភារកិច្ចផ្សេងទៀតតាមការប្រកុលពីអគ្គនាយកនៃអគ្គនាយកដ្ឋានពន្ធដារសូមជម្រាបជូនថាអង្គភាពសវនកម្មពន្ធដារពិសេសត្រូវដឹកនាំដោយប្រធានមួយរូបមានឋានៈស្មើប្រធាននាយកដ្ឋាននិងមានអនុប្រធានមួយចំនួនមានឋានៈស្មើអនុប្រធាននាយកដ្ឋានដោយអនុលោមតាមលិខិតបកឋានគតិយុត្តជាធរមានស្រាសទុនជួបជុំបានយូរ